គឺសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីយើងវិលត្រឡប់ជួបជាមួយគ្នាម្ដងទៀតហើយជាមួយនឹងលទ្ធផលជួបជាមួយនឹងតម្រុយឆ្នោតយួនក៏ដូចជាតម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃទី16ខែ1ឆ្នាំ2022អូខេហើយថ្ងៃនេះដែរយើងអេដមីននឹងមានតម្រុយឆ្នោតបាទតម្រុយឆ្នោតវៀតណាមសម្រាប់ថ្ងៃទី16ថ្ងៃទី1ឆ្នាំ2022ជាងបងប្អូនដែលកំពុងតែតាមដានទស្សនាដែលនិយមតាមដានចូលចិត្តលេងឆ្នោតវៀតណាមក៏ដូចជាពេញចិត្តនឹងវីដេអូរបស់អេដមីនសូមជួយចុចlike វីដេអូហ្នឹងម្នាក់មួយចុចឲ្យមេដៃទៅលើអញ្ចឹងណាហើយសូមជួយចុច subscribe ម្នាក់មួយ subscribe channel ដាក់សញ្ញាកណ្ដឹងដើម្បីបងប្អូនទាំងអស់គ្នាហ្នឹងទទួលបាននៅវីដេអូតម្រុយឆ្នោតវៀតណាមល្អល្អលេខល្អល្អមុនគេតែម្ដងអញ្ចឹងបងប្អូនសូមជួយចុច subscribe ហ្នឹងម្នាក់មួយដាក់សញ្ញាកណ្ដឹងឲ្យមេដៃម្នាក់មួយម្នាក់មួយដើម្បីថា admin នឹងចេញជាវីដេអូតម្រុយឆ្នោតល្អល្អជារៀងរាល់ថ្ងៃទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាអូខេឥឡូវបងប្អូនសិនចុចហើយយើងមកមើលតម្រុយទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះដែរអេដមីននឹងមានលេខតម្រុយចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមានសម្រាប់ប៉ុស A បាទប៉ុស A យើងមាន85គឺលេខតូចហើយសម្រាប់លេខធំគឺមាន410ហើយប៉ុស B 61សម្រាប់លេខធំ932សម្រាប់ប៉ុស C លេខ22នឹងលេខធំ391និងប៉ុស D 91នឹងលេខធំ361នេះគឺជាតម្រុយឆ្នោតវៀតណាមសម្រាប់ចេញនៅម៉ោង 4:30 នាទីពេលល្ងាចបាទគឺជាតម្រុយបាទគឺជាតម្រុយអញ្ចឹងបើសិនជាបងប្អូនពេញចិត្តតម្រុយនឹងឬក៏លេខមួយនឹងបងប្អូនអាចស្រឡាញ់លេខនឹងគឺថាបងប្អូនអាចចង់យកចាក់ឯងបងប្អូនអាចយកលេខនឹងបានអេដមីនក៏មានលេខសម្រាប់អូសលេខតូចនឹងមាន8561កុដអញ្ចឹងនេះសម្រាប់អូសលេខតូចអញ្ចឹងបងប្អូនពេញចិត្តលេខមួយណាបងប្អូនយកលេខមួយហ្នឹងទៅហើយសម្រាប់អូសលេខធំយើងមាន410កុដ932និង361ហើយសូមបងប្អូនសំណាងល្អគ្រប់គ្រប់គ្នាទាំងអស់គ្នាណាអញ្ចឹងបងប្អូនបើបានទស្សនាវីដេអូហ្នឹងហើយកុំភ្លេចចុច like បាទចុច like ចុចវីដេអូហ្នឹងម្នាក់មួយម្នាក់មួយហើយជួយចុច subscribe ជួយចុច likeដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូមុនគេតែម្ដងហើយបើបងប្អូនណាដែលគាត់ពេញចិត្តអីហ្នឹងកុំភ្លេចបាទកុំភ្លេចទៅចុច like ឲ្យ admin ម្នាក់មួយម្នាក់មួយផងណាព្រោះពេលដែលយើងចុច subscribe ចុចអីហ្នឹងទៅវីដេអូរបស់បងដែល admin ធ្វើទៅនឹងឃើញទៅដល់បងប្អូនមុនគេតែម្ដងបាទហ្នឹងគឺជាលទ្ធផលដែលយើងបានចុច subscribe ចុច like ចុចសញ្ញាកណ្ដឹងណារាល់ admin ដែលផុសភ្លាមឃើញបងប្អូននឹងឃើញវិញភ្លាមតែម្ដងឃើញលឿនលឿនតែម្ដងហើយបើសិនជាបងប្អូនពេញចិត្តបានលេខមួយណាគឺបងប្អូនយកលេខមួយទៅនេះគឺជាតម្រុយបាទគ្រាន់តែជាតម្រុយសម្រាប់បងប្អូនទេបាទគឺសម្រាប់ថ្ងៃទី16ខែ1ឆ្នាំ2022វេលាម៉ោង 4:30 នាទីពេលល្ងាចបាទអញ្ចឹងបងប្អូនត្រៀមបិទត្រៀមសភោសម្រាប់លេខដែរបងប្អូនពេញចិត្តមួយណាយកលេខមួយហ្នឹងទៅណាបាទគាត់អេដមីនសុំចិត្តបងប្អូនជួយចុច subscribe ម្នាក់មួយ like ដាក់សញ្ញាកណ្ដឹងបាទហើយបងប្អូននឹងបានទទួលនៅតម្រុយក៏ដូចជាលេខល្អល្អពីអេដមីនដែលខំស្វែងរកលេខល្អល្អជូនដល់បងប្អូនទាំងអស់គ្នាអូខេមានតែប៉ុណ្្នឹងទេយើងចាំជួបគ្នានៅលទ្ធផលស្អែកតម្រុយឆ្នោតវៀតណាមស្អែកថ្ងៃទី17អរគុណច្រើនជម្រាបលា